autism មាន5 autism មាន5 autism ទី1ឆ្លាតណាស់គាត់មើលគាត់ដឹងគាត់គូតាមឆ្លាតមែនតើនឹង Asperger autism មួយទៀតគេហៅថា autism ពិការភាពមនុស្សធម្មតាដូចក្មេងទូទៅយើងចាប់5ពី3ឆ្នាំទៅ10ឆ្នាំប្រែប្រួលវឹកហ្មងចាប់5បកាច់ចាប់5បកាច់កាច់ទៅដួលយូរទៅអត់ដឹងខ្យល់មកដូចបន្លែហ្នឹង autism មួយស្រាប់តែកូនប្រុសចាំណាក្មេងធម្មតានិយាយធម្មតាដឹងដូចកូនធម្មតាចឹងដល់ចាប់ដល់អាយុ3ឆ្នាំចាប់បានបកាច់ទីម្ដងគេហៅបកាច់ដូចស្គាន់ជ្រូកណាយើងឆ្ងល់ហើយអាហ្នឹងសញ្ញា autism គ្រោះថ្នាក់ធ្ងន់ណាស់អាហ្នឹងដល់អាយុពី3ដល់10ឆ្នាំគឺពិការភាពហ្មងបន្លែសុទ្ធសាធ vegetable មួយទៀត autism ចឹងដែរចាប់ទៅនារីចាប់ដល់ទៅអាយុ3 4ឆ្នាំក៏ធម្មតាដល់គឺចាប់ដល់អាយុ3 4ឆ្នាំហ្នឹងក៏ចាប់ប្រើបន្ទប់ទឹកគាត់គេថាកើនដៃគាត់ប្រើកើនអូអាហ្នឹងមានថាគាត់នឹងពិការមកជីវិតគាត់ដឹងខ្លួនទាំងអស់តែគាត់ពិការដៃជើងហើយយើងគិតថាគាត់អត់មានបញ្ហាគូក្បាលទាំងទុកគាត់ចោលគាត់មនុស្សធម្មតាដូចយើងហ្នឹងគាត់នៅពិការដៃជើងអញ្ចឹងយើងរុញគាត់ប្រើគាត់ឲ្យគាត់ប្រើ physical therapy ទៅគាត់ដូចតែឯងបានតែម្នាក់មិនបកាយអត់ដឹងខ្លួនហ្នឹងគឺលែងកើតហើយអញ្ចឹង3ណាចុះ autism មួយទៀតគឺមានន័យថា speech delay ពជានឹងការនិយាយការលូតលាស់ពជាអាកន្លែងនេះហើយសម្បូរណាស់ស្រុកខ្មែរមួយទៀតអាហ្នឹង autism ស្ដែមហាល្ងងចឹង5 autism ទាំងអស់ហ្នឹងគឺរត់ក៏រត់លពឹសក៏លពឹសប៉ះក៏ប៉ះអត់នៅស្ងៀមទេភាគច្រើនហើយហត់ណាស់ម្ដាយពុកមើលហត់ណាស់ហើយដេកអត់លក់ទេភាគច្រើនណាចុះយើងព្យាបាលគាត់ទេជំងឺ autism អត់មានថ្នាំព្យាបាលទេក៏ប៉ុន្តែយើងព្យាបាលគាត់ព្យាបាលទី1កុំឲ្យគាត់ load hyper deficit hyper activity ADHD នៅក្នុងហ្នឹងគាត់លោតចាំរត់ទៅវិញទៅមកប៉ះនេះបែកនោះប៉ះបើគេបែកនៅស្ងៀមទេម៉ែហត់ណាស់អ្នកមើលផ្ទះយើងធ្វើការបដិធ្វើការពីកន្លែងទៀតអញ្ចឹងគេឲ្យថ្នាំគាត់ដើម្បីសងប់អារម្មណ៍គាត់ឲ្យគាត់នៅស្ងៀមស្ងាត់ខ្លះហើយឲ្យទៀតឲ្យថ្នាំគាត់ដើម្បីឲ្យគាត់ស្ងប់ហើយគាត់គេងទៅគេលក់ស្រួលអត់ហត់ហើយទៅទៀតឲ្យថ្នាំគាត់ឲ្យអារម្មណ៍គាត់នៅថេរថ្នាំ3នេះហើយអីទៀតវីតាមីនមួយចំនួនបើអាហ្នឹងហើយគេហៅថាព្យាបាល